ជាបឋមខ្ញុំប្រកាសណាសូមថ្វាយបង្គំព្រះថេរាធិរៈព្រះអង្គដោយសារតែខ្ញុំកណាក៏ជានិស្សិតនៅបញ្ញាសាស្ត្រតែបានរៀនចប់បញ្ញាបត្រឬបានរៀនតលោកបណ្ឌិតនៅនឹងទៀតហើយមែនតើទៅការចូលរៀនដំបូងគេឆ្ងល់ដែរថាហេតុបញ្ញាសាស្ត្របហធម៌ព្រោះមានធម៌ personal growth មកលោកតាបានរៀនទាំងអស់គ្នាហើយក៏មានសាសនាផ្សេងផ្សេងបានរៀនជាមួយគ្នានៅសាលាហ្នឹងបន្ទាប់មកបានស្ដាប់លោកគ្រូសាសជាមែនតើទៅចាប់ផ្ដើមស្ដាប់ខ្លាំងនៅពេលដែលព្រះអង្គប្រៀបធៀបជីវិតរស់នៅបច្ចុប្បន្នជាមួយនឹងពធរដល់ពេលស្ដាប់ទៅងាយស្រួលយល់ហើយដល់ពេលទៅគិតអំពីអាពីដើមមកព្រះអង្គទេសនាមួយចំនួនលោកភិជ្ជិតបដៅក៏ដូចជាប្រាប់ពុទ្ធបរិស័ទឲ្យធ្វើឲ្យវិញទៅពីជាក្រោយដល់ពេលទៅវាអភិនិហាពេលពិបាកយល់ហើយដល់ពេលមកស្ដាប់ដល់ពេលចាប់ដើមស្ដាប់លោកគ្រូសាសជាចាប់ដើមលោកឲ្យយល់អំពីជីវិតរស់នៅប្រចាំថ្ងៃហើយខ្ញុំក៏បានខ្លាយទៅជាអ្នកដែលចេះធ្វើវិបស្សនាពីមុនមិនដែលជឿទេរឿងអង្គុយវិបស្សនាជាដើមប៉ុន្តែនៅពេលស្ដាប់ព្រះអង្គតកតោងជាមួយនឹងសោកនឹងទុក្ខការរស់នៅប្រចាំថ្ងៃយើងទៅចាប់ដើមចង់ដឹងថាតើអានោះមានអញ្ចឹងមែនអត់អញ្ចឹងដើម្បីកុំឲ្យទៅឆ្ងាយខ្ញុំប្រកាសណាសូមសួរទៅលោកម្ចាស់ថាតើមានវិធីសាស្ត្រណាដែលយើងអាចអប់រំចិត្តយើងក្រៅតែពីការធ្វើវិបស្សនាដោយសារខ្ញុំបានសាក10ថ្ងៃនៅខេត្តបាត់ដំបងឃើញថាល្អមែនដោយសារតែយើងបានចេញផុសពីមនុស្សទៅនៅនោះគេឲ្យប្រើទូរស័ព្ទអីទាំងអស់អញ្ចឹងគឺយើងនៅតែ10ថ្ងៃគឺដឹងតែធ្វើពធវិបស្សនាអង្គុយយើងទៅតាមគ្រូស្ដាប់អីទៅប៉ុន្តែយើងមានអារម្មណ៍ថា10ថ្ងៃគឺរយៈពេលមើលទៅយូរប៉ុន្តែនៅពេលដែលយើងចាប់ដើមថាយើងបានស្ងប់មានអារម្មណ៍ថាវាពិសេសពិសាលមែនទែនហើយខ្ញុំក៏ជាការលើកទឹកចិត្តឲ្យយុវជនទៅចូលរួមធ្វើវិបស្សនាបានច្រើនកាន់តែប្រសើរអញ្ចឹងខ្ញុំប្រកាសណាសូមសួរទៅព្រះអង្គថាតើអាចមានវិធីសាសនាទៀតព្រោះនៅភ្នំពេញធ្វើការផងម៉ូតូផងអញ្ញាញ៉ាញ់ពេញនឹងវាអាចឲ្យយើងស្ងប់បានអញ្ចឹងយើងអាចមានវិធីសាសនាក្រៅពីការអស់នឹងលោកម្ចាស់ខ្ញុំមានប៉ុណ្ណឹងអរគុណជាធម្មតាយើងច្រើនទីរោគវិធីសាសមុនក៏ប៉ុន្តែជាបទពិសោធន៍អាត្មាសុំឲ្យយល់មុនណាពីព្រោះនៅខ្សែជីវិតយើងមួយវាមានតែពីររឿងឯងមួយវាចេញពីលង្កិតមកអវិជ្ជាគឺជាប្រភពនៃសង្ខារហើយដែលអាចដោះសង្ខារនឹងបានមានតែបញ្ញាការយល់ដឹងសេចក្តីពិតទេដូច្នេះវិធីណាក៏ដោយឲ្យតែជំនួយដល់ការយល់ដឹងនៅសភាវៈពិតរបស់ជីវិតសុទ្ធតែជាវិធីល្អ All teachings មិនថាវិធីណាទេវិធីណាក៏ដោយឲ្យតែស័ក្តិសមទៅដល់ចរិតអធិស្ឫយរបស់យើងហើយយើងងាយក្នុងការទទួលបែបនោះហើយវាអាចចម្រើនការយល់ដឹងសេចក្តីពិតនឹងបានវិធីនោះគឺជាវិធីល្អវិធីណាក៏ដោយល្អមើលក៏ដោយយ៉ាងណាក៏ដោយបើមិនចម្រើនដល់ការយល់ដឹងអំពីជីវិតនេះទេមិនចាត់ជាវិធីល្អទេព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រៀបធៀបធម្មវិន័យនេះដូចជាមហាសមុទ្រទឹកដែលហូរចាក់ទៅមហាសមុទ្រមកពីស្ទឹងធំក៏មានមកពីទន្លេតូចក៏មានខ្វែងក៏មានប៉ុន្តែតាមណាតាមទៅឲ្យតែទីបំផុតដល់សមុទ្រហ្នឹងហើយអញ្ចឹងមនុស្សយើងមានអសិស្រ័យខុសគ្នាទើបការសិក្សាពីខ្លួនឯងគឺជារឿងចាំបាច់ការសិក្សាពីខ្លួនឯងជារឿងចាំបាច់ការសិក្សាពីខ្លួនឯងគ្មានអីក្រៅពីការសិក្សាឲ្យដឹងអំពីដំណើររបស់ចិត្តរបស់យើងនឹងទេនៅពេលដែលយើងដឹងអំពីដំណើររបស់ចិត្តយើងបានរឿងខាងក្រៅយើងនឹងដឹងដោយងាយប៉ុន្តែដោយសារជាធម្មជាតិជាលក្ខណៈទូទៅយើងមើលតែភ្នែកយើងរាល់ថ្ងៃតែចាប់បើកភ្នែកមិនដែលចង់មើលមុខខ្លួនឯងមែនទេមែនទេហ្នឹងហើយហើយក្លិនមិនដែលចាប់អារម្មណ៍រឿងក្លិនមាត់ខ្លួនឯងគឺចេះតែចង់ដឹងពីក្រៅមកមុននោះ
vì nằm ở nơi ca cùng vào chả nè rồi bảo mình được dân vận tải bản thân bây giờ sắc xa chinh bị khôn ông tử bị the process of the mind ông bị dịch đầy bất đại ban instructed by the Buddha đại miên cục kron ở hai miên cục ở linh vì nơi tài dân đã chất đã cái đầm bay từ tù về rứ hay bây giờ để chơi pi yo ta xe bờ sông bay tả riêng riêng đầm bay chơi chơi ấy mỗi chắc đợi riêng phía xa cái đó riêng ấy cái đó à vì thi xa tục tần thầm phê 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 rồi bạn vẫn là chăn tệ ca trong chơi bao nhiêu ở biển lăng đo cùng rất bẹt sập tới cùng ta chơi đấy hay đọc vị thi xa riêng mình đôi khi này nè nhẹ nè kha thần tinh đâu nè kha kim bành tinh dây xây lê đó dối che phần dùng khan dân chọn ót thế này chân vị thi xa khó khó khnì nè mình miền miền tại mùi vị thi xa để dùng bay tập bịa thao vị pa sơn na rồi thằng ngày nắng có dướng chương cá này dây chờ lòng form bị khang cài nè chương cá dân thá bạn đại bát vị pa sơn na bần thiệt bất cùng phung thì mà rán sam thạ cùng miền bộ ấy bộ dương ắt miên phèn ti nô khôn đại bật bật cật chân chư sầm nôm bố ma tha chi diêm yul nô phum nô à róm rô bọc vi pa sơn na nâng sân yul sân yul ở chư ba sân tơ tầm na nâng vi ắt khó lờ tu bảy nhà ca lang ắt rơ à róm ấy vi pa sơn na có mình rơ à róm đây vi pru vi pa sơn na cứ chỉ tu bảy nhà ắt miên form ắt miên tụm ruộng tề bạn nhá tay tay rồi việc cướp ở rắm đại một bà để ôn lực lang mấy nhá lâu ní và đợt ngọc sau bị lan mô tô tua bạn nhá mấy tôi rồi lại ngọc thế ta chưa chặt chòng dân tê để chặt chòng bàn ngọc tại tua bạn nhá ở chòng rùa rừng ngọc thế anh ấy đôi là biết thay dương viêm viên là chấm niên tích chấm này đăng tích lâu ní rosi mình cao đấy đào tận lâu American hay là rô xì bàn chứ nè nông đi cái rô xì bàn nó cứ lập mạch nè riêng business rồi có xảy ra cái lấy tôi khơi cái lấy hồ lối đúng không mà còn là phía với nè thật tu bánh nhá tu vipassana bất bọc cót chỉ tu vipassana bất bọc cót và bất tư chí sạch tập thang vipassana có đói mình rơi hỏa rộm tì mình rơi cả lại anh tiệt bánh thấy tu chất tư rồi bỏ dường thế này thành đi ở ngõ bên trăm tư nô anh tu chất tư miền tu bà nhà đấy chẳng bán dân sắc xa bảo vật nè khơi sẽ chạy thua khá kì của bông tạc đọt cá mà kì chập chờ lòng chập cháu chập bàn bị khẩu nâng chờ lòng tha tu lụi kì hay kì của bông tạc thơ bánh chạy quần mê nê tạc của bông tạc thơ tô hay kì đọt đại tam cụ tiệt tô bỏ lộp bị chết môn đọt của tùm rồi à thầm à thầm lọc đọt tình nhồi nó phê đầy lộp cùng phong tật tốt cơ vê tình nế nâng bỏ ông tư xùm đánh thua tình nâng ạ ôi lộp vô cùng nót nó tốt cơ vê tình nế nâng cứ chỉ thông mà chết cao rồi lột đại môn bỏ ông tư lộp mình ai trom bà nê bí bố tốt cơ vê tình nế nâng khá khăn khó xa vì ọt bà lứa đọt bà lứa tìm mùi anh ọt phơ khó tổ chật hết ấy bạn kia mình sẽ đập hết phần anh phùm dây bạp kê nó hết ấy ạc luôn anh chào được mà nâng hết ấy ở rừng kê nó mất cả hết ấy bạn chân vấn đề đó bây giờ xa mai xa mụt tự đó việc đăng thật tốt nâng cái miền phó tàng ở hỏi cái miền xa xây cái chạp đạn chân hay cái ôi slap hỏi bộ phút mình bán tự bảo ôi chô bị chàng nâng bình tế có phần tế tự đó ôi lúc riêng cực cực chất tiếng đây cũng phụng đọt nâng ấy nếu bây giờ bánh nhà cả lãng lúc của bạn cũng nói đang nói tốt về tình yêu chứ chỉ thông mà chết mà giang mình mến chỉ tù lộ một nâng lộ kết thật anh nhạc chứ có bánh tay nếu bây giờ bánh nhà cả nâng khơi như thế tốt về tình yêu này cả lãng bước bạch chạy đòi sao việc chụp nơi ảnh nịch thà rõm tớ cả lãng khi nhé bảo tu bánh nhà cả lãng mình rớt tì còn lại mình rớt về lìa whenever
pê na có đòi wherever tì na có đòi pì nơi tì na có chia cần lánh đại vị thầy chặt cào đài còn tay nhìn chê bờ sân diệt đôi chỉ lô chân lộ một bu hay chân sau miền càng nghĩa nấu nong bấy bầm bàn coi phơ sờ má thì ấy tế chặt nắng vết đá chân bàn pê chan hai vợ ông ơi chầm ran anh à pan sợ tệ chân tự vừa chặt nắng coi mà miền coi ấy biết đây có viêm đây đây mẹ nè nàng ngày đối với này miền tây tư của tư đọc ngày nâng tư mình ấy thì được ôn lực thành núi với ngọc lọ men bởi vì bịa pon cả lại vấn tới bảy nhà bất bạc cốt men tôi bồi dưỡng cả lại ngọc thì bảy nhà bất bạc cốt cứ phê được ôn chuột mai không bị cài đó sai mạch nít tư chỉ bảy nhà bất bạc cốt chứ chỉ vật bất bạc cốt chân phần này sau ba năm hôm đi tìm cách tìm cài và tự tu mình xong trong đua một to tiết vòng vòng mà to như thế mà ok ok chị đồng bóng như khiêm sôn làm ông cây rồi lôi bộ cổ và đôi chia bè và thay ra cùng cùng bè ông đang công đời thì nấy như khiêm có chị đi sợ tay đây chị đi sợ tay sợ lại rồi như khiêm miên sửng nua môi đây trong xuôi từ đầu bè cùng một chát đây sửng nua nít kê có xua một căn khiêm được kia đây thuê thuê tay cái tay đây sửng nua nít kê xua tha sát smart như chiều vậy hai bà bồn nhạc lấy hai sửng khác sát smart miên bằng mạng ông bè cùng sư kru bà lê xong xua nè xua chong bàn ấy chong bàn bàn dơ bàn năng tờ sạch ná bà rùa bịa thả sạch ná đại dương dô phì xa bà lê mà bà nếp cứ bà mà quên tha ca priên bà đào ca bằng riêng ca bằng hai nè vì anh mình bẹp con là rương tua ông ca na mùi krom bạc phụ tê nhưng bị thả sát na này không phía xa khám ai để chạy bà lấy bà cứ xâm đau từ lưu thị trình ca bằng riêng chẳng hãy bạn ông lấy cái bài bị sát na Buddha sát na nó kì thật Buddha sát na kì thật teaching of Lord Buddha mình này là ca bằng riêng bỏ bà phụt chả ca bằng riêng nó sấy bằng riêng nó sấy à vậy đại chân bị bỏ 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 ông thằng off pizza thoát cái off chạy cái tê bịa mùi bao tất cả thầm mẹ thầm mà chìa nhưng tua teaching đại chỉ tua thiết thập bằng riêng bất bạc cốt bằng riêng say cứ à vậy đại chân bị bỏ off rồi bỏ bỏ ông thằng off đại chân chỉ sầm lên nhưng đáp tới du này thằng on úp anh úp pizza chạy cái tê thoát cái hai mùi tiết thật thầm mẹ nè rước mai nhưng bao tam pizza sang rất hay thật thổ mà ta dường chưa sát na tha chỉ chấm nương che chấm nương cho anh đang rương bao dường chưa đó mẹ bẹp phần bịa phải tha ca bằng riêng ca bằng hài chăng ok xua thả sát na miên phần màn sát na miên phần hành dường riêng bị mai ở dường có miên dường riêng bị nạn đi nạn nô có miên anh đang bảo sầm tai từ lớp bịa để không phải tại bảo hà sát na để cái chưa tha chỉ mẹ đang nom ấy anh đang miền thông thông bảy buồn chẳng tới hay đăng bao màn tiết nhầm đăng đi nè trong miền bao màn có miền bạn rừng nhầm tới chưa có bà này giờ chập chọc mà nè chẳng còn là vô bịa sát na nâng ở chỗ ba tháp bịa sát na cứ chỉ thích chỉnh cả bằng riêng à vậy đây bà ông kêu san rồi chia cái bông giấy prap bằng hai prap mấy nhá nâng hơi sát na hơi toàn đấy để không phải vô bịa bàn nhà mấy cái nước sát na sao tao mong ở miền rừng ấy cái bị bịa thật sát na ông phò biết cứ sát na này ngay nhá ở bên dưới là tiệt thật luôn dây mấy những đòi chặt ấy đòi chặt mà hà cổ sò hay mà hà cổ sò sẽ cái thực hiện là bị thò mình chạy bỏ từ riêng phong lưu từ cái thà thử bồn thử là o sẽ im đằng phong à chỗ ra ok còn là o đấy không ấy vì là o mấy sao nó về tận địa cát thì sao thôi sa tạ sục hạ
មានន័យថាល្អបែបសัตว์លោកយល់ថាល្អដោយសកាយតថៈយត់អីខុសទេអញ្ចឹង slash ប៉ុណ្ណឹងថាពាក្យថាសាសនាប្រែថាការបង្រៀនហើយចង់អ្នកឯងប្រែថាមេរៀនជីវិតក៏ប្រែទៅអូអាប្រែថាមេបែបការបង្រៀនខុសហើយមេរៀនជីវិតទេថាឲ្យធ្វើសន្និមត់សោះហ្នឹងប៉ុន្តែអាបង្ហាញឲ្យយើងដឹងយើងលឺអាហ្នឹងហៅសាសនាភាសាបាលីហៅតែមួយម៉ាត់គត់ណាអរគុណអឺយើងទុកឱកាសឲ្យអ្នកសួរ feedback គឺអឺដូចមិនតន់ព្រមអីឲ្យតវ៉ាបានសប្បាយនិយាយមែនណាណាអឺអឺរឿងប្រមាណនឹងរឿងគេថាទេពីព្រោះវាជាបញ្ញត្តិហ្នឹងហើយប៉ិនលើអាត្មានិយាយឲ្យវាមានយ៉ាងបន្តិចចុះព្រោះចង់បានយ៉ាងនៅក្នុងសាសនាបើយើងរាប់ប្រភេទសាសនាច្រើនណាស់រាប់មិនអស់ហើយនៅឥណ្ឌាជាង100អាហ្នឹងបើប្រភេទមួយមួយអាថ្វាយអង្គមស្វាក៏សាសនាមួយទៅអាថ្វាយអង្គមគោថ្វាយអង្គមកដោអាក៏មួយមួយជាងគេរាប់មួយមួយគេចុះបញ្ជីរបស់គេត្រឹមត្រូវហ្នឹងហើយប៉ុន្តែដើម្បីសិក្សាឲ្យដឹងថាប្រភេទខុសគ្នាបុរាណយើងបានចែកជា2មួយពុទ្ធសាសនាគឺផ្លូវដាច់ដលែកតែឯងហ្មងហើយក្រៅពីពុទ្ធសាសនាហ្នឹងហៅថាពាហិរៈពាហិរៈហ្នឹងពោស្រៈហោស្រៈរោជាពាហិរៈសាសនាដោយគោរពនឹងឲ្យជឿទៅលើអង្គអាទិទេពណាក្រៅពីពុទ្ធសាសនាឲ្យជឿទៅលើអញ្ចឹងទាំងអស់នឹងហៅថាពាហិរៈសាសនាចង់ប្រមាណពាន់ទៀតក៏ប្រមាណទៅប៉ុន្តែកើតឡើងដោយឲ្យជឿទៅលើស្អីមួយដើម្បីជាលំនឹងចិត្តរបស់គេនឹងឲ្យជឿទៅលើអង្គអ្នកបង្កើតឬក៏អាទិទេពគោអាទិទេពស្វាយជាថាទៅនឹងហើយព្រះដែរគឺគោរពតាមរយៈសាសនានឹងបើសរុបនៅឥណ្ឌានឹងជាង300លានព្រះជាងនឹងជាង300លានព្រះនឹងសាន is god ជឿគេហៅព្រះអាទិត្យនោះសាសនាខ្លះសាសនាព្រះអាទិត្យគឺគោរពថាបើអត់មានព្រះអាទិត្យទេងាប់ហើយពិភពលោកនេះមានពលឹងខ្លះទៀតគេគោរពខ្យល់ជាព្រះរបស់គេនឹងព្រះវាយោព្រះពាយបើថាអត់ខ្យល់ទេយើងងាប់ហើយជាថាទៅនឹងអ្នកថាខ្យល់វាដឹងខ្យល់អីវាអាយើងអ្នកគោរពខ្យល់ថាជាព្រះអីដល់ខ្យល់ខ្លួនវាគេដឹងខ្យល់អីទៅអានឹងតែមនុស្សអ្នកសន្និមត់រំអស់ហ៎មនុស្សអ្នកថាអញ្ចឹងបានជឿជាអមេរិកាំងជាអ្នកនិពន្ធមួយគាត់ថា first man created god thenNo. មើលថាម៉េចណា First man created God, then God created human. គេណាតាមពិតដំបូងមនុស្សបង្កើតព្រះមែនតើទៅណាដំបូងមនុស្សបង្កើតព្រះក្រោយមកបានមានព្រះបង្កើតមនុស្សចាឥឡូវដូចយើងជឿថាព្រះពាជាព្រះអញ្ចឹងចាហើយប្រពៃខ្យល់មានដឹងខ្យល់អីវាមនុស្សទៅអ្នកថា
ដល់បកកើតជាជំនឿទៅអ្នកក្រោយក្រោយថាព្រះមានគុណទៅអះខ្យល់នឹងមានគុណទៅអត់ខ្យល់ដកតើមិនរួចចេះថាទៅនឹងអ្នកថាទៅហើយដល់ព្រះណាដែលមកចរចាមួយយើងមួយអញ្ចឹងមិនមែនថាគឺខុសហើយណានិយាយហ្នឹងគាត់ចង់បែងចែកព្រោះយើងចង់បានយ៉ាងមិញនោះថាមាន2យ៉ាងគឺពុទ្ធសាសនាដែលផ្អែកទៅលើមេរៀនឲ្យសិក្សាពីហេតុផលជីវិតដែលយើងពិសោធន៍បាននេះហើយនឹងមួយទៀតឲ្យតែក្រៅពីរឿងហ្នឹងសូម្បីតែនៅក្នុងពុទ្ធសាសនាហ្នឹងក៏ដោយឲ្យតែអាចារ្យក៏ដោយលោកក៏ដោយដឹកនាំឲ្យទៅជឿទេវតាជឿព្រះអិនព្រះព្រំហ្នឹងក៏ចាត់ជាពីអហិរៈទាំងអស់នៅក្នុងទូពុទ្ធសាសនាហ្នឹងក៏ដោយឯសបោឯសបោហ្នឹងហើយមែនថាអូម៉ែនិយាយចឹងអូអញអ្នកកាន់ពុទ្ធសាសនាលោយប៉ុន្មើទៅធ្វើផងលោយអត់ទៅថ្វាយអង្គមអ្នកតាឡើយទេឯលោយស្អីដូចថ្មធ្លាប់និយាយលេងចឹងថ្មថាបើគិតពីរឿងជំនឿរបស់ខាងក្រៅចាញ់គ្រីស្ទានដាច់ហើយនិយាយនេះមិនមែននិយាយលំអៀងនិយាយឲ្យយុត្តិធម៌ពីព្រោះអីពីព្រោះគ្រីស្ទានថ្មមានមិត្តភ័ក្តិបរទេសជាគ្រីស្ទានច្រើនណាគេបង្រៀនឲ្យជឿប្រកបតែមួយហ្នឹងអត់មានណាញាញ៉ៃសែនប្រេនញាញ៉ៃទេអត់ទេហើយយើងពុទ្ធសាសនាមែនបានកាន់ផ្លាកល្អដែរប៉ុន្តែទៅមើលបើថាមានព្រាយ10ដូចមិនរំលងមួយស្អីក៏គ្រប់ដែរមែនទេអញ្ចឹងមិនម្សិលមិញមានម្នាក់ខលមកពីស៊ីមរៀបក៏ថាក៏ទឹមភ្លឺពីមុនក៏សែនតាំងពីមុខផ្ទះដល់ក្រោយផ្ទះអានោះជប់អស់ក៏ចំណេញគាត់ថាបើស្ដាប់ថ្មមុននឹងតែបន្តិចអត់ខានជាងមួយលាននេះក្រាន់តែធ្វើបាយសីនឹងអស់ប្រហែលមួយលាន60ម៉ឺនហើយធ្វើបានតែ3ខែឬថ្មទេសនាយល់ទៅស្ដាប់មុននឹងតែបន្តិចអត់ខាតអីទេណាលើសរុបមកវិញថាមាន2សាសនាដែលបង្រៀនឲ្យយល់ពីហេតុផលនៃធម្មជាតិហៅថាពុទ្ធសាសនាហើយខុសពីនឹងទោះបីតែយើងកាន់ផ្លាកពុទ្ធសាសនានឹងក៏ដោយឲ្យតែបរិញ្ញឲ្យជឿស្អីខាងក្រៅនាំសេរីសួស្ដីមកហ្នឹងឲ្យធ្វើបន់ផ្ដាច់កម្មពីអីហ្នឹងសិតតាពីអហិរៈទាំងអស់ហ្នឹងហើយយកពីយ៉ាងហ្នឹងសិនតែបើចាត់លៀនរំដាប់សាសនានៅក្នុងពុទ្ធសាសនាហ្នឹងមាន3ណាមាន3សាសនាហ្នឹងសាសនានៅក្នុងពុទ្ធសាសនាហ្នឹងមាន3ទី1បរិយត្តិសាសនាគឺការសិក្សារៀនសូត្រនៅទ្រឹស្ដីបទជាសេរីណាទី2គឺបដិបត្តិយល់ហើយយើងយកមកគោរពបដិបត្តិហៅថាបដិបត្តិតាសាសនាមួយទៀតគឺពេលដែលសម្រេចជោគជ័យនៅក្នុងកិច្ចបដិបត្តិរបស់យើងឃើញពន្លឺនៃធម៌នឹងពិតប្រាកដហៅថាបដិវេតសាសនានឹងនៅក្នុងពុទ្ធសាសនាជាជា3លំដាប់ហ្នឹងអស់សួរប្រហែលយ៉ាងទីលែងចេញចង់បានប្រហែលយ៉ាងបូកលេខយកខ្លួនឯងទៅអត់មានរឿងអីខ្ញុំឡែកមិនជាបងសូមអរគុណដល់លោកចាស់គ្រូចាស់គ្រូនឹងផងនឹងលោកអ៊ំតាហើយនឹងបងប្អូននៅទីនេះជាធំគឺកម្មិតខ្ញុំទើបតែបានស្ដាប់ធម៌លោកគ្រូហើយពីដើម3ឆ្នាំទេកម្មិតអរគុណណាស់ណាខ្ញុំស្ដាប់ធម៌ចាស់គ្រូបងប្អូនគឺចេញពីកកកៃសើអឺហើយតោះខ្ញុំស្ដាប់បានស្ដាប់ទៅបានប្រវត្តិសាស្ត្រដូចជាខ្លួនអត់បញ្ញាគឺខ្លួនខ្លាំងធ្វើអ្វីក៏ដោយមិនច្បាស់ច្បាស់នឹងអត់អង្គរមួយទៀតគឺការងារមិនច្បុកច្បល់ជាមង្គលដ៏ដំអឺបើសិនមកជាធម៌ពុទ្ធជារួមមែនរកចិត្តគ្រូតាំងនិយាយថាការណាដែលយើងមានប្រភពទៅនោះគឺយើងរៀនប្រាបញ្ញាអ្វីទាំងអស់គឺរៀនប្រាបញ្ញាប៉ុន្តែសំណួររបស់ខ្ញុំគឺប្រហែលជាដូចបងប្អូនជាទូទៅមានន័យថាតែតែឆាប់ខឹងឬក៏ឈឺឆាយប៉ុន្តែករណីនេះអាចតែបាក់តាមអង្គរឬក៏អារម្មណ៍តខ្លួនក៏មានបញ្ហាបញ្ហាឡើងប៉ុន្តែមានមិត្តភ័ក្តិឬក៏លោកគ្រូមួយចំនួនក៏តែថាប្រសិនបាត់បាក់ភាពឈឺឆាយនិងឆាប់ខឹងនោះគឺជាធ្វើសមាធិឬក៏វិបស្សនាសម្រាប់ខ្ញុំខ្ញុំអត់មានពេលក្នុងការធ្វើសមាធិឬក៏វិបស្សនាដែរតើលោកចាស់គ្រូមានវិធីខ្លះក្នុងការ
ណារោវិធីមួយទៀតហ្នឹងហើយការខឹងក្រោតនៅក្នុងរូបធម៌នាមធម៌ហ្នឹងវាសហការគ្នានៅក្នុងធម៌ជាបច្ច័យដល់គ្នាព្រះអង្គនិយាយត្រាស់ថាធម៌បៀតបៀននាមរូបបៀតបៀននាមក៏មាននាមបៀតបៀនរូបក៏មានក្នុងន័យថានាមហ្នឹងគឺចិត្តរបស់យើងណាហ្នឹងវាបៀតបៀនរូបឧទាហរណ៍ថាគណៈពេលដែលពិបាកចិត្តខ្លាំងខឹងខ្លាំងរាងកាយយើងក៏អត់ស្រួលដែរឃើញវាបៀតបៀនណាហ្នឹងហើយហើយរាងកាយយើងមានអពាតវាបៀតបៀនដល់ចិត្តមួម៉ៅក្តៅក្រហាយឬក៏វាបញ្ហាខួរក្បាលអីចឹងទៅក៏វាពាក់ព័ន្ធដល់ផ្លូវចិត្តដែរប៉ុន្តែទាំងពីរហ្នឹងនៅតែចិត្តខ្លាំងចឹងទោះបីវាបញ្ហាមកវាផ្លូវកាយនៅតែចិត្តខ្លាំងចឹងអាត្មាជួយបានអ្នកបញ្ហាផ្លូវចិត្តហ្នឹងច្រើនណាស់ទៅជួបអស់ហើយទៅជួប psychology ទៅជួប counseling ទៅជួបអីអីពួកហ្នឹងអែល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 អូ I won't give you advice or ឯណាណៃគេថាខ្ញុំមិនបដៅអ្នកទេខ្ញុំក៏មិនជួយអ្នកបានដែរគ្រាន់តែជាជួយឲ្យអ្នក explore ខ្លួនឯងឡើងចឹងទៅពួកហ្នឹងមិនហ៊ាននិយាយអីទេហ៊ាននិយាយបើស្គាល់ចិត្តច្បាស់ហ្នឹងហ្នឹងអែលអែលខាងនោះមានបញ្ហាអីនិយាយមកអាហ្នឹង counseling នៅអូស្ត្រាលីហ្នឹងហើយហើយដល់ពេលបញ្ហាអីមួយគាត់ទៅឲ្យសុបាយចឹងទៅកុំគិតអីច្រើនហើយមែនទេណាទៅសុបាយហ្នឹងដូចទៅបន្ថែមទុកចឹងក៏អត់យល់ពីដំណើរចិត្តហ៎មិនចឹងអេលោកគ្រូព្រោះហេតុនៃសេចក្តីទុកហ្នឹងគឺអាសុបាយហ្នឹងឯងអាសុបាយភ្លើបភ្លើនដោយអំណាចតណ្ហាហ្នឹងឯង psychology រួមអីឃើញឃើញយ៉ាងច្រើនគាត់ឲ្យទៅសុបាយហើយដល់វាអត់សុបាយដូចបំណងឬក៏សុបាយសុបាយវាទៅកើតទុកវិញវាដុបបុលទុកឃើញទេឥឡូវបកមកសំណួរនេះវិញថាតើមានវិធីអីវិធីនៅតែជាលេខ2ដដែលសំខាន់គឺត្រូវថាយល់អំពីធម៌ដែលកើតពីបច្ច័យយល់មិនមែនយល់ដូចយើងយល់មេរៀនអីធម្មតាទេគឺយល់ទៅដល់សភាវៈពិតប្រាពិតប្រាកដអ្នកដែលជួបព្រះសម្មាសម្ពុទ្ធព្រះអង្គមានវិធីសាស្ត្រក្នុងការពយល់មនុស្សតាមលក្ខណៈចរិតរបស់មនុស្សចឹងបើយកវិធីមួយយកទៅដាក់លើមនុស្សទាំងអស់អត់ជោគជ័យទេចឹងបានថាវិធីទុកជាលេខ2បានហើយតែការយល់ពីខ្លួនយើងគឺជាលេខ1ឧទាហរណ៍បើជាវិធីទូទៅដើម្បីកម្ចាត់បងសេចក្តីក្រោតលោកមានអានឹងជាវិធីទូទៅតែអាផ្លាស់អត់ត្រូវទាំងអស់ហើយអត់ត្រូវឧទាហរណ៍ថារៀនពិចារណាអំពីមេត្តាអានឹងជាទ្រឹស្ដីបទទូទៅតែมันអាចចេះតែត្រូវទី1ត្រូវរៀនអំពីមេត្តាហៅថាមេត្តាភាវនានយោគោហ្នឹងអើមុនដំបូងមេត្តានិមិត្តសឧបករណ៍មានន័យថាយើងរៀនអំពីលក្ខណៈមេត្តាហ្នឹងមានលក្ខណៈមិនឲ្យច្បាស់នៅពេលដែលយើងច្បាស់ហើយយើងជាយមចម្រើនអានឹងជាវិធីទូទៅប៉ះវាមិនជោគជ័យគ្រប់គ្នាទេអហើយភាពជាមនុស្សពិចារណាច្រើនទុកពេល take time ពិចារណាច្រើនអានឹងជាវិធីទៅប៉ិនអាត្មាដល់ពេលយល់សច្ចធម៌អាត្មាអត់ទៅមើលវិធីមុនណាទៅមើលដំណើរធម៌មុនដូចពេទ្យអញ្ចឹងពេទ្យដំបូងអត់ទៅរកវិធីព្យាបាលមុនទេទៅរកមេរោគមុននេះគឺជាវិធីដ៏ត្រឹមត្រូវមែនទេមានអ្នកគ្រូពេទ្យមកហើយអ្នកជំងឺទៅដល់មកដល់ចាប់ដាក់សេរ៉ូមហ្មងដាក់មិនជាអត់ដល់ដឹងមិនរោគមិនផងហ្នឹងហ្នឹងគឺត្រូវយល់មុនឃើញដំណើរនៃបញ្ហាហ្នឹងមុនឧទាហរណ៍អកោសកៈព្រាមហ្នឹងគាត់ខឹងមិនខឹងធម្មតាខឹងរហូតដល់មានឈ្មោះថាព្រាមប៉កែខឹងហើយអកោសកៈហ្នឹងគឺប៉កែជេរហ្នឹងហើយពីអ្នកបងប្អូនគាត់បងគាត់ឈ្មោះភេរទ្វាជៈខឹងនឹងព្រះសម្មាសម្ពុទ្ធមិនដែលបានឆ្លោះផ្ទាល់ទេប៉ុន្តែដោយសារប្រពន្ធគាត់ជាអ្នកឃើញច្បាស់នៅធម៌
ណាហើយនៅពេលមួយឲ្យឈប់និយាយពីឈ្មោះព្រះពុទ្ធមួយថ្ងៃមិនបានខឹងដល់ខឹងទៅរកព្រះពុទ្ធហ្នឹងមិនមែនទៅជានាល្អទេណាទៅនឹងចង់ទៅផ្ចាញ់ផ្ចាលព្រះអង្គដោយកំហឹងខឹងយ៉ាងខ្លាំងពីព្រោះព្រះពុទ្ធហ្នឹងតែងតែគោរពសរសើរព្រះសម្មាសម្ពុទ្ធអញ្ចឹងខ្លួនឯងហ្នឹងវាអត់ចូលចិត្តអញ្ចឹងបើឆ្លោះជាមួយប្រពន្ធនឹងអត់ប្រយោជន៍អញទៅបំបាក់គ្រូវាថ្មណាខ្ញុំហ្នឹងហើយបើបំបាក់បានហើយប្រពន្ធរឿងអីបំបាក់បំបាក់ហ្នឹងហើយទៅបំបាក់មេធំថ្មហ្មងអញ្ចឹងលើកជាប្រស្នាឲ្យព្រះអង្គចាល់អញ្ចឹងលើកហ្នឹងមិនមែនលើកល្អទេលើកដោយគំនុំលើកដោយខឹងឃើញណាខឹងណាហ្នឹងពូសួររឿងខឹងឡើយនិយាយរឿងខឹងគាត់សួរថាតើបុគ្គលសម្លាប់អ្វីមិនកើតទុកហើយសម្លាប់ស្អីហើយដេកជាសុខហើយក៏រស់ចម្លើយដាក់ខ្លួនគាត់ស្រេចឆ្លើយមួយណាក៏អញ្ជន់កាយព្រះអង្គឲ្យជាប់គាត់ថាសម្លាប់ស្អីបើព្រះអង្គឆ្លើយថាសម្លាប់ណាជាសត្រូវយើងកុំឲ្យវាមកបៀតបៀនយើងអញនឹងចោទថាសាស្តាខ្មោចយកស្អីចិត្តនោះអាក្រក់សម្លាប់គេសម្លាប់ឯងទេយើងអត់ត្រូវសម្លាប់អីទេបើឆ្លើយចឹងអញនឹងជន់ទៅយីគ្រូស្អីអត់ចេះដឹកនាំឲ្យសម្លាប់កិលេសអីចឹងគេចេះស្គាល់កិលេសទៀតហ្នឹងហើយចឹងឆ្លើយមួយអ្នកឆ្លើយថាអត់ក៏ខុសឆ្លើយថាសម្លាប់អ្នកណាដែលជាគ្រូដែលជាសត្រូវហ្នឹងក៏ខុសបានព្រះសម្មាសម្ពុទ្ធដោះស្រាយមិនពេលហ្នឹងព្រះអង្គអត់បានថាថាណែទៅចម្រើនមេត្តាទៅណូអានេះគ្នាឈឺថ្មីចង់ទៅចាក់ខ្លួនពវៀនវាមិនត្រូវអ្នកមនុស្សច្រើនឆ្លោះគ្នាដោយយកអាវិធីយកមកនិយាយមុនអត់តន់ព្យាយាមយល់មុនឃើញទេបានព្រះអង្គថាមនាលព្រាមព្រះអង្គតជាគាថាទៅវិញថាកោធិងខត្វាសុខังសេតេមនាលព្រាមបើអ្នកសម្លាប់តែសេចក្តីក្រោតដែលកំពុងមានក្នុងចិត្តហ្នឹងអ្នកមិនសោយសោកទេកោធិងខត្វាអ្នកសុខังសេតេកាលណាបើអ្នកសម្លាប់សេចក្តីក្រោតនៅក្នុងចិត្តរបស់អ្នកនោះអ្នកប្រកាសជាដេកលក់ស្រួលដល់ព្រះអង្គថាអញ្ចឹងមកព្រះអង្គមើលធ្លុះដល់អញដល់ខ្ទាតពីផ្ទះមកដល់នេះដោយសារអាក្រោតនឹងដុតអញមកដល់ព្រះអង្គមើលធ្លុះហ่ะពេលហ្នឹងមិនមែនទៅផ្ចាញ់អីទៀតស្រាប់តលូនទៅអោបប្របាទព្រះអង្គញញុបຫມាត់លើអ្នកអាខ្នងប្របាទនេះទៀតត្រូវត្រូវតែខ្ញុំព្រះអង្គវាក្តៅមួយថ្ងៃអត់មានណាជួយព្យាបាលសោះហ្នឹងហើយថ្វាយអង្គមឲ្យអត់ទៅផ្ទះវិញទេបួសបដោយស៊ីហ្នឹងហើយព្រះអង្គដាក់ថ្នាំជំជំងឺអញ្ចឹងបើយើងទៅសួរថាតើព្រះអង្គព្យាបាលគេមិនត្រូវមានវិធីសាស្ត្រមិនត្រូវទៅអង្គុយមិនណូអត់តអ្នកឈើជំងឺផងអត់អញ្ចឹងបានពុទ្ធោមហាវេជោឃើញទេប្រពុតជាមហាពេទ្យមើលឲ្យបានដាក់ហ្នឹងហើយអោប្អូនគាត់មួយទៀតទៅរៀននគរតកសិលាគេរៀនបញ្ចប់ថ្នាក់បណ្ឌិតខាងជេអីវិជាព្រាមណាមានព្រោះបើយើងនិយាយឥឡូវដូចឆ្លោះគ្នាអីគេមិនសម្រាប់ជេទៅរឿងផ្ទាល់ខ្លួនណាទៅជេស៊ីឈ្នួលគេមានដូចមានចំនួនមានអីចឹងគេអាចជួលទៅជេគេមានស៊ីឈ្នួលជេដែរតាំងសម័យនោះហើយមានកពីព្រាមគេមានកពីមួយនោះគឺកពីជេហ្នឹងតែហ្មងហ្នឹងមានអញ្ចឹងហ្មងហើយគេដើរអួតថាកុំថាឡើយមនុស្សហ่ะសូមបីតែសសរខឿនអត់វិញ្ញាណតាគេជេក៏ក្រើកខ្លាំងដល់ប៉ុណ្ណឹងឃើញទេអញ្ចឹងដោយខឹងព្រះសម្មាសម្ពុទ្ធនេះអត់មានណាជួលមកទេខឹងថាព្រះសម្មាសម្ពុទ្ធនឹងមិនដឹងថាលួងចិត្តបងគាត់មិនទេដឹងបញ្ចូលដាក់ស្នែមិនទេបានពីមុនជួបគ្នានិយាយតែស្អប់ប្រពុតដូចគ្នាឥឡូវទៅជួបមួយប្រពុតចោលឯងបាត់អញ្ចឹងវាអត់មានរឿងអីប្រពុតនឹងគឺដាក់ស្នែបងអញនឹងហ្មងអញ្ចឹងដាក់ពេលវេលាទៅជួបព្រះអង្គទៅជេរព្រះអង្គឲ្យបែកញើសក្លៀកមកណោះឃើញទេអញ្ចឹងណាត់ទៅជួបប្រពុតព្រះអង្គទៅបងទៅជួបហ្នឹងដល់ទៅជួបមានតនបានសម្ដែងសម្ណាលអីនោះសោតភាសាជេរគេហ្មង500វិធីសាស្ត្រនៃការជេរ
ឥឡូវយើងមានពាក្យជេរបាន100ឯងស្រុកមើលឲ្យខុសខុសគ្នាគាត់នោះមានយុទ្ធសាស្ត្រក្នុងការជេរ500គាថាដែលគាត់រៀនពីគ្រូគាត់មកត្រឹមត្រូវណាបញ្ចប់សញ្ញាបត្រត្រឹមត្រូវខាងជេរ500គាថាមកគាថា32ម៉ាត់យើងគុណ500ដែរសួរថាប្រហែលគាត់ជេរទល់ល្អហើយព្រះអង្គគង់ញុំឲ្យគេជេរដល់ជេរឡង់ហត់ព្រះអង្គសួរថាអ្ហ៎មិនទៅមានអីទៀតថាអស់ហើយហ្នឹងហើយបានព្រះអង្គសួរថាមនីលព្រាមហើយព្រាមកាចម្លឹងដែលមានអ្នកទៅលេងផ្ទះដែរវាជេរមឹងតើថាមានគឺជេរតែព្រះអង្គឯងតាឃើញទេអីព្រះអង្គសួរថាចុះបើមានភ្ញៀវទៅលេងផ្ទះអញ្ចឹងព្រាមដែរដាក់ផ្លែឈើឬក៏នំចំណីអីឲ្យភ្ញៀវទៅលេងផ្ទះពិសាដែរថាថៃមិនដាក់ប៉ុន្តែលើកលេងតែព្រះអង្គឯងហ្នឹងទៅស្អប់ហើយនោះហ្នឹងហើយអីព្រះអង្គសួរថាចុះបើសិនជាដាក់ផ្លែឈើឲ្យគេនំចំណីឲ្យគេហើយគេថាអូខ្ញុំទៅហូបហើយថ្មីឆ្អែតហើយហូបលែងចូលតែព្រាមឲ្យយកអាហ្នឹងទៅណាអើគេមិនស៊ីទុកស៊ីខ្លួនហើយត្រូវហើយព្រាមដែលអ្នកជេរតថាគតមហតហ្នឹងណាក្នុងបំណងរបស់អ្នកចង់ឲ្យពាក្យជេរហ្នឹងមកតថាគតក៏ប៉ុន្តែតថាគតឆ្អែតហើយដោយបិទឆ្អែតហើយដោយប៉ាមកជែកចិត្តតថាគតនោះអត់មាន space ណាសម្រាប់ទទួលពាក្យជេររបស់អ្នកទេដូច្នេះពាក្យជេរនោះវាបានកំដៅតែក្នុងពោះព្រាមឯងលយឯងអូសួរថាព្រះអង្គទៅរកឲ្យគាត់នឹងទៅអង្គុយសមាធិទេណូអង្គុយបញ្យលឃើញទេហើយដល់គាត់ថឹងទៅយ៉ាសមណៈគោដំលើថាចិត្តល្អចេះនិយាយឌឺឯងទៀតណាហ្នឹងបានព្រះអង្គបញ្យលទៅទៀតមនីលព្រាមព្រះអង្គថ្លែងខ្លាញ់ពីចិត្តអ្នកត្រាស់ដឹងមិនមែនតែប្រតិយរបស់ព្រះអង្គឯណាកូនរបស់ព្រះអង្គប៉ុណ្ណាអ្នកដតីប៉ុណ្ណាវាអត់មានខុសគ្នាអីទេមនុស្សយើងកើតមកសុទ្ធតែត្រូវការសេចក្តីសុខហ្នឹងហើយអ្នកត្រឹមតែជេរហ្នឹងមានតាន់វ័យប៉ុណ្ណឹងហើយបើទោះជាវ័យតថាគតហ្នឹងក៏មិនអីដែរហើយមិនតាន់វ័យផងតថាគតទៅខឹងមិនបើធัวខឹងវាអស់លីងហើយតថាគតកំចាត់វាចោលតាំងពីជិត40ឆ្នាំមុនម៉ែអាពូជខឹងហ្នឹងណាវាអស់លីងស្អីដែលវារើមកវិញវាទល់តែមិនតាន់អស់ព្រះអង្គបញ្យលច្រើនណាក្នុងហ្នឹងក៏ប៉ុន្តែបើវាជាអស់ទៅហើយឲ្យវាលប់មិនកើតហ្នឹងហើយអញ្ចឹងបើព្រាមព្យាយាមតទៅទៀតបានតែលំបាកព្រាមហ្នឹងអ្នកអាចមើលមុខតថាគតបានឲ្យតែមនុស្សប្រកែសង្កេតមនុស្សព្រីថិនមិនក៏គេគង់តែយល់ដែរមែនទេហ្នឹងហើយដល់ពេលព្រះអង្គនិយាយទៅវាដល់អាបេះដូងរបស់គាត់ហ្នឹងលាក់វាមិនកើតបីដាចិត្តសាស្ត្រពីណាទៅខ្លាំងជាងពពុទ្ធញាតិញោមហើយមែនចេះត្រឹមតែចិត្តណាព្រះអង្គចេះអាធោះស្អីបកើតចិត្តនឹងទៅទៀតនោះហើយអញ្ចឹងចាំទៅបាញ់ព្រះអង្គត្រូវតែឥឡូវសរុបមកវិញថាវាមិនមែនទៅគិតវិធីសាស្ត្រមុនទេគឺត្រូវព្យាយាមយល់ពីដំណើរធម៌នឹងមុនឥឡូវខុសគ្នាបាត់ពីអ្នកបងប្អូននឹងសូម្បីតែលក្ខណៈពយល់មែនប៉ុន្តែយល់ខុសគ្នាឃើញទេមួយគេសួរពីរឿងសម្លាប់ព្រះអង្គឲ្យសម្លាប់វាកាលនេះអត់មានឲ្យសម្លាប់ទេឲ្យយល់ថាកាលណាដែលអ្នកជះកម្ដៅដាក់គេបើគេអត់ទទួលផងវាក្តៅខ្លួនឯងឃើញពាក្យខុសគ្នាហ៎ប៉ិននៅក្នុងដំណើរតែមួយឲ្យយល់អំពីឥទ្ធិពលអាក្រក់របស់វាហ្នឹងដូចផ្ាធ្លាប់លើកអញ្ចឹងថាធ្វើម្ដេចណោះដើម្បីកុំឲ្យមនុស្សដែលបរិភោគអាហារមួយចានដែលលាយដោយថ្នាំពុលហ្នឹងគាត់កំពុងតែឃ្លានខ្មែរយើងមានសុភាសិតមួយថាអីឃ្លានកំស៊ីមិននោះហើយមានរឿងយៈរឿងអីនោះហ្នឹងហើយហើយដល់ពេលមកដល់កដាលផ្លូវហ្នឹងយៈគេនិមិត្តធ្វើផ្ទះធ្វើអីទៅហើយដាក់អាហារប៉ិនដាក់ថ្នាំសន្តំប៉ិនម្នាក់ហ្នឹងចាំសម្ដីរបស់គ្រូថាទៅតាមព្រៃស្ងាត់ហ្នឹងបើឃើញស្អីដែលគេដាក់មកហ្នឹងឃ្លានកំតន់អីអញ្ចឹងអត់មកចាំច្បាស់ឲ្យរឿងហ្នឹងប៉ិនណារឿងអីអើវោសាទហ្នឹងហ្នឹងហើយហើយរឿងមួយទៀតអារឿងច្បាស់កុំនិយាយ
និយាយពីអ្នកចំនួន500អ្នកទៅជួញណាហើយបែកសំពៅទៅក៏តោងប្រទេសក្តារមួយមួយទៅហែលទៅកោះមួយកោះមួយហ្នឹងមានយកណី500ដែរហើយគេនិមិត្តធ្វើជាស្រីស្អាតស្អាតហើយឆ្លាតណាដល់ចាប់បានប្រុសថ្មីមកគេស៊ីអាប្តីចាស់ទុកអាប្រែអាថ្មីហ្នឹងប្រើហ្នឹងហើយដល់ពេលទៅទៅហែលទៅដល់ចិត្តហ្នឹងគេធ្វើមកបោកក៏អាវធ្វើមកដួសទឹកធ្វើកិច្ចការនេះនេះនោះមើលជាទុំល្មមម៉ែកទុំ20ជាង30អីហ្នឹងណាល្មមប៉ណ្ណឹងឲ្យគេត្អូញបងអើយប្តីខ្ញុំហ្នឹងទៅជួញច្រើនខែហើយអត់មកវិញសង្ស័យលេខសំពោស្លាប់បាត់ហើយបើបងមិនយល់តោះទេនៅមួយពួកខ្ញុំគេចែកម្នាក់មួយ500គ្រប់ល្មមឃើញទេហើយស្អាតស្អាតអញ្ចឹងណាហើយឯងវាអត់ដឹងទៅណាមកណីមានស្រាប់អញ្ចឹងហើយមិនទៀតណោះតនងដែរប៉ុន្តែប្រធានអ្នកសំពៅហ្នឹងគឺជាមនុស្សមិនជឿងាយវាមិនងាយស្អីណាសំនាងអីមកជួបងាយងាយអញ្ចឹងមែនទេហ្នឹងហើយបែបមានអីពិសេសអញ្ចឹងនៅតាមដានសិនប្រាប់អ្នកទាំងអស់គ្នាថាណែកុំតន់អាចជឿដែរកុំតន់អាចជឿថាវាសុខវាសប្បាយមែនណាក្រៃលោកមាន something behind ណាអូក្រៃលោកវាមានស្អីនៅពីក្រោយហ្នឹងដែលយើងអត់ដឹងប៉ុន្តែអ្នកផ្សេងទៀតនោះអត់ជឿលបងឯងនឹកស្រុកមកលបងឯងនឹកប្រពន្ធខ្លួនឯងជឿមក20គេមានណាបាយស៊ីស្រាប់ប្រពន្ធមានស្រាប់ទៅណាទៀតប៉ិនដល់ពេលអញ្ចឹងទៅប្រធានអ្នកសម្ពោធនោះក៏អត់ហ៊ានដេកលក់សុបទេគាត់ចាំមើលកាយវិការប្រពន្ធនឹងមិនវាខុសពីមនុស្សសាមញ្ញបងងាយងាត់មានដល់យប់ក្រោយមកនាងយក្សនឹងគេចោះផុតទៅពីក្រេទៅស្រាប់តែរីកមៀតធំធំអញ្ចឹងណាចុះមែនលើសណាគេទៅដើរហើយគេផ្លុំមុនដាក់ប្តីឲ្យដេកលក់ឲ្យសុបអស់ទៅប៉ិនគាត់នោះគាត់មានសតិអស់ដល់អញ្ចឹងធ្វើដូចដេកលក់អញ្ចឹងដល់ពេលដើរទៅដល់គាត់តាមដានមើលដល់តាមដានមើលស្រាប់តែឃើញប្រុស500នាក់គេចងនៅហ្នឹងទៅដល់ចែកម្នាក់មួយដកកឆ្វាច់ទៅពីក្របដូចហ្នឹងហ่ะអញ្ចឹងបើឃើញផ្ទាល់អញ្ចឹងបើឃើញផ្ទាល់អញ្ចឹងហ្នឹងហ่ะគាត់ទៅហៅលោបហៅមនុស្សដែលនៅដេកលក់ហ្នឹងមកមើលប៉ុន្តែខ្លះអត់មកទៅរបងឯងក៏ហក់ពូនខ្ញុំក៏ចុះទៅបាត់ជើងតូចអីចឹងខ្លះក៏ទៅមើលខ្លះអត់ទៅមើលដល់តែទៅមើលឃើញផ្ទាល់ភ្នែកបានតែ250អ្នកទេអា250ទៀតនៅហ្នឹងឃើញផ្ទាល់អញ្ចឹងនៅនាងល្អទៀតទេអញ្ចឹងបើយើងលើកជាសំណួរអាត្មាវិលមកវិញភាកច្រើនយើងចង់ដឹងវិធីសាស្ត្រយើងថាតើរកវិធីសាស្ត្រអីដើម្បីបញ្យល់អាពួកអ្នកងប់ហ្នឹងកុំឲ្យវាដើម្បីកុំឲ្យវានៅនឹងទៀតឲ្យវាចេញពីនឹងទៅតើវិធីសាស្ត្រអីតើកាលណាមិនយល់ទេវាមិនចេញទេចឹងយល់មុនសិនមែនទេអញមែនតិចមែនដឹងរឿងពិតសំខាន់មែនទេសំខាន់ណាស់ឧទាហរណ៍មួយទៀតងាយថាអត្តវរអាត្មាធ្លាប់ឆានអាទៀបបារាំងហ៎ហើយឆ្ងាញ់ហើយកាលហ្នឹងបិទប្រអួចហ៎ថ្ងៃមែនបើបាត់ប្រអួចល្ងឹតជាឆានដល់ឆានយូរលវើកលវើកដល់លវើកហ្នឹងបើកភ្លើងមកចំលងសស្គូសិតតកៅប៉ិនឆ្ងាញ់បើកុំឃើញឆ្ងាញ់ហ្មងប៉ុន្តែដល់ពេលឃើញអញ្ចឹងចង់ឆានទៀតទេឃ្លានក៏ដោយមែនទេចឹងបានចុងក្រោយបំផុតនោះគឺការដឹងច្បាស់ពុទ្ធអត់បរៀនឲ្យធ្វើអីអាវិធីសាស្ត្រយើងផ្សំទេក៏ប៉ុន្តែឲ្យដឹងច្បាស់គឺជាគោលដៅរបស់ព្រះសម្មាសម្ពុទ្ធនៅពេលដែលដឹងច្បាស់ព្រះអង្គឧទានរឿងអីការដែលសម្ដែងធម៌មុនដំបូងធម្មចក្រដែលអត់មាននរណាយល់សោះក្រៅពីព្រះអង្គខ្លួនឯងដល់ពេលសម្ដែងធម្មចក្រទៅបានចេះច្បាស់មួយព្រះអង្គលន់មាត់អញ្ញាសិវៈតភោកូនដញ្ញោអញ្ញកូនដញ្ញាចេះដឹងបាត់ព្រះអង្គឡើងឧទានណាថារឿងនឹងគេងាយដឹងទេតែដឹងហើយមានស្អីទៀតដូចខ្មាក់ដឹងថាអានឹងតកៅអញ្ចឹងមួយទៀតលើកទីហោះច្រើនតិចព្រះអង្គថាណែបើអ្នកពិបាកមើលចិត្តគេមើលចិត្តយើង
បងថាអញ្ចឹងណាបងឧទាហរណ៍ថាមនាលភិក្ខុទាំងឡាយកំឡោះកមុំដែលគេស្រឡាញ់ខ្លួនអាយុ6ដល់10ស្រឡាញ់មុខមាត់ណាមុនចេញទៅណាមកណាហ្នឹងគេតែងតែឆ្លោះកញ្ចក់មើលឬក៏មើលក្នុងទឹកដើម្បីឲ្យដឹងថាមុខហ្នឹងវាមានប្រឡាក់ឬក៏ស្អាតហើយនៅចុះបើឆ្លោះហើយទៅស្រាប់តែឃើញវាប្រឡាក់មន្ទិលអីមួយតែគេក៏បីធ្វើម៉េចអូប្រកាសជាឆ្លើយមើលប្រកាសជាឬក៏ទុកហ្នឹងបើគេប្រាប់យើងនៅសង្ស័យតែបើឃើញច្បាស់ពាក្យថាណែត្រូវលៀងវាចេញទៅអាហ្នឹងគឺជារឿងប្រាប់កូនក្មេងតែមិនយល់ទេតែវិធីសាស្ត្ររបស់ពុទ្ធវិធីសាស្ត្ររបស់អ្នកពយល់ពីជីវិតហ្នឹងគឺមានវិធីសាស្ត្រតែមួយគត់គឺពន្យល់ឲ្យដឹងការពិតនៅពេលដែលដឹងការពិតហើយអ្នកឯងចង់ទៅណាទៅទៅដោយពុទ្ធអញ្ចឹងប្រៀបដូចជាអ្នកឲ្យឆ្លោះកញ្ចក់មើលនៅពេលអ្នកឯងឃើញកញ្ចក់មុខរបស់អ្នកឯងហ្នឹងវាប្រឡាក់អ្នកឯងចង់ជូតក៏ជូតទៅមិនចង់ជូតក៏ហីទៅវាមិនដែលថាបើណាប្រឡាក់ឲ្យមិនជូតណោះហ្នឹងហើយអញ្ចឹងរ៉ៃថាធ្វើម៉េចទៅដើម្បីកុំឲ្យមុខប្រឡាក់ហ្នឹងណូធ្វើម៉េចទៅឲ្យដឹងថាមុខប្រឡាក់ហ្នឹងហើយហ្នឹងចប់ណាអរគុណអរគុណបងគ្រូច្រើនហើយ